ព្រះមត្រីទេសនិងជនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានសិល្បៈថ្មីមួយដែលលើកតម្កើងទៅនឹងអ្នកដឹកនាំសិល្បករសិល្បករនីល្បីៗឲ្យចូលរួមបរិច្ចាគឈាមស្ម័គ្រចិត្តទទួលបានមេដាយសហគ្រិនឆ្នាំ CEO Award ពីលោកហ៊ុនម៉ាណែតលោកវិជ័យបណ្ឌិតសុកចិត្តដែលត្រូវបានគេស្គាល់ថាជាអ្នកដឹកនាំអ្នកសិល្បៈស្ម័គ្រចិត្តប្រុសស្រីល្បីល្បីឲ្យចូលរួមបរិច្ចាគឈាមជួយដល់សង្គមជារៀងរាល់ឆ្នាំនោះកាលពីពេលថ្មីថ្មីនេះលោកពិតជាបានទទួលនៅមោទនភាពមួយសម្រាប់ជីវិតរបស់ខ្លួនដោយទទួលបាននៅមេដាយសហគ្រិនឆ្នាំ CEO Award ពីសំណាក់លោកហ៊ុនម៉ាណែតដែលរៀបចំឡើងដោយលោកអោមសេងបូរ៉េជាស្ថាបនិក CEO Master Club លោកវិជ័យបណ្ឌិតសុកចិត្តបានថ្លែងពីចំណាប់អារម្មណ៍រំភើបថានេះជាមហាកិត្តិយសនិងសេចក្តីរំភើបក្រេក្រៃលេងដែលរូបខ្ញុំបានទទួលបានមេដាយសហគ្រិនឆ្នាំ CEO Award ពីឯកឧត្តមឧត្តមសនីឯកហ៊ុនម៉ាណែតដែលរៀបចំដោយលោកអោមសេងបូរ៉េស្ថាបនិក CEO Master Club ក្នុងគោលបំណងជួយបង្កើតការងារដល់សង្គមនិងបង្កើនប្រាក់ចំណូលជូនប្រជាពលរដ្ឋសូមគោរពជូនពរឯកឧត្តមនិងក្រុមគ្រួសារទទួលបាននូវសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចលោកបានបន្តថានេះជាកម្លាំងចិត្តមួយដ៏ធំធេងសម្រាប់ការពង្រីកវិសាលភាពសហគ្រិនកម្ពុជាបើលើកស្ទួយសេដ្ឋកិច្ចក្នុងស្រុកឲ្យរីកចម្រើនហើយក៏ជាការរួមចំណែកនៅក្នុងការធ្វើសេចក្តីល្អជួយទៅដល់ខ្លួនឯងក្រុមគ្រួសារនិងសង្គមជាតិទាំងមូលឲ្យរីកចម្រើនរាល់ការខិតខំប្រឹងប្រែងទាំងអស់គឺដើម្បីសេចក្តីសុខកិត្តិយសនិងការរីកចម្រើនផ្នែកទ្រព្យសម្បត្តិរួមចំណែកបង្កើតការងារជូនសង្គមជាតិគូបញ្ជាក់ថាលោកវិជ័យបណ្ឌិតសុកចិត្តបានចូលជាសមាជិក CEO Master Club នៅឆ្នាំ2018លេខរៀង556ហើយនេះជាលើកទី2សម្រាប់រូបលោកនៅក្នុងការទទួលបានមេដាយពី CEO Master Club ខណៈដែលលើកទី1លោកទទួលបានពានរង្វាន់ Master CEO Award និងទី2ទទួលបានមេដាយជាសហគ្រិនឆ្នាំ CEO Award ការទទួលបាននៅមេដាយសហគ្រិនឆ្នាំនេះក៏បានលើកទឹកចិត្តឲ្យរុកលោកនៅក្នុងការធ្វើចំនួនដើម្បីផ្ដល់មុខមាត់ទៅដល់គ្រួសារនិងសង្គមជាតិកាត់បន្ថយភាពក្រីក្រផ្ដល់ឱកាសការងារជូនប្រជាជនកម្ពុជាបានច្រើននិងដើម្បីអភិវឌ្ឍប្រទេសកម្ពុជាក្លាយជាប្រទេសមានបានឆាប់រហ័សសូមជម្រាបថា CEO Master Club បានផ្តល់ជូនសមាជិកសហគ្រិនឆ្នាំរបស់ខ្លួននៅពានរង្វាន់ជាច្រើនផ្នែករួមមានដូចជាទី1ពានរង្វាន់ Master CEO Award គឺជាជ័យលាភីសម្រាប់ទទួលស្គាល់និងលើកទឹកចិត្តសហគ្រិនដែលបានតស៊ូខិតខំប្រឹងប្រែងកសាងសមត្ថភាពរបស់ខ្លួនឲ្យក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលជាមួយ CEO Master Club ចាប់ពី8កម្មវិធីឡើងទៅដើម្បីឲ្យមានសមត្ថភាពនៅក្នុងការដឹកនាំគ្រប់គ្រងអាជីវកម្មរបស់ខ្លួនពីតូចទៅធំពីលក្ខណៈគ្រួសារទៅស្តង់ដារនិងចូលរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចក្នុងស្រុកឲ្យកាន់តែទទួលបានភាពរឹងមាំ